Mình thấy chấm nia như rô khơi bằng kia chạy chạy hùi bà mẹn 200kg nơi mà đông trò lọc bay. Dương tam ca chọc xa y rô bọc ạ kẹn dù gật thàn ca bìa nẹ bà bà nâng kẹt ca bà cút bà chênh nâng bằng kẹp ca khai mần lòng nơi thay tì mà phê khai mạc ra chân nam bì bọn mà phê bấy. Bàn ôi đang thả đôi ạ nà vọt ạ nô xa nai nôm rô bọc ai đám bàn sâu xa rọt mần trây kà xuông bình chì cắm. Khnông cú bòm nông đám bay ca bìa chnam thmey prapai nei chan ning vietnam dai ning chien chol mok dol neu thngai khang mok ai dom than oun pratapu rirathaphibal tatuol bontop chi akeryu nei akeyukathan ko bo bo ban nae nom mantrey kram awat oy bangkan sakamaphiep choh trup pinit banda tipsa neu tu tiang prateh dam bai tup skat ka charachor tamneing mon mien anulamaphiep ning pises mohop aha chet sdai neu thngai ti 19 khai makara chnam 2023 mantrey akeyukathan ko bo bo pracham រាជធានីភ្នំពេញបានចុះត្រួតពិនិត្យស្តង់លក់ផលិតផលសមត្រោះនៅម្ដុំត្រឡោកបែកដើម្បីយកគំរូមកវិភាគវត្តមានសារធាតុគីមីហាមឃាត់ដោយប្រើប្រាស់រថយន្តពិសោធន៍ចល័តផ្នែកមហូបអាហារយោងតាមលទ្ធផលវិភាគបឋមដោយឧបករណ៍ដែលបំពាក់លើរថយន្តពិសោធន៍ចល័តចំពោះគំរូផលិតផលចំនួន 40 ប្រើប្រាស់សារធាតុគីមីហាមឃាត់ទេទោះយ៉ាងនេះក្តីមន្ត្រីជំនាញបានយកគំរូផលិតផលទាំងនោះមកវិភាគនៅមន្ទីរពិសោធន៍របស់អគ្គយុគដ្ឋានបន្ថែមទៀតដើម្បីទៀងផ្ទាត់ផលិតផលជាមួយគ្នានេះមន្ត្រីសាខាកបបរាជធានីភ្នំពេញបានត្រួតពិនិត្យផលិតផលបង្គាស្រស់ដែលកំពុងដាក់លក់តាមបណ្ដាស្តង់និងបានរកឃើញបង្គាចំនួន 85 ចាហួយមន្ត្រីជំនាញបានអនុវត្តនីតិវិធីពីនៃអន្តរការរឹបអូសទំនិញទាំងនោះយកមកកំទេចចោលផងដែរសូមបញ្ជាក់ថាសារធាតុ CMC ចាហួយជាសារធាតុដែលឈ្មោះខលខូចមួយចំនួនតែងយកមកប្រើប្រាស់សម្រាប់ចាក់បញ្ចូលក្នុងផលិតផលបង្គាស្រស់ដើម្បីបង្កើនទម្ងន់ក្នុងគោលបំណងចាប់កេងផលប្រយោជន៍របស់អ្នកប្រើប្រាស់ ភីឡូវីរ៉ាជាផលិតផលស្តង់ដារមកពីអាមេរិកមួយរយភីរយឯកទេសក្រពះពោះវៀនរលាកក្រពះពោះវៀនធ្ងន់ធ្ងរបញ្ហាឆ្អល់ចុកដង្ហើមក្រហាយក្រពះទូលីមួកប្រូម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់40%សូមទំនាក់ទំនង 0961 និង 0965 96 96 67